ចឹងយើងប្រើជីបាទកន្លះគីឡូ1គីឡូ2គីឡូ3គីឡូបងកុំស្ដាយពីព្រោះផលវាឲ្យបងច្រើនណាស់បងចង់បាន3តោនក្នុងមួយហាត់ចន្ទទីបង8 9ឆ្នាំកំពុងតែពេញហ្នឹងហើយបងទៅដាក់វាកន្លះគីឡូក៏វាមិនឲ្យបង3តោនដែរចាំពាក្យខ្ញុំតែប៉ុណ្្នឹងទៅបាទបើយើងចង់បានឲ្យវាមើកឡើងមហាមេឃដល់ទៅដាក់កន្លះគីឡូវាស៊ីមិនគ្រប់ដល់ទៅដាក់វា3គីឡូ តោះបងឡើយហ្នឹងតែបើចន្ទទីយើងទៅទៅរៀនផ្លែមកទៅ3ឆ្នាំអីចឹងតែកន្លះគីឡូវាគ្រប់ដែរដោយសារអីទីមួយកម្លាំងវាមានពេញដូចមនុស្សយើងចឹងកម្លាំងកំពុងតែមានពេញទាញស៊ីពីជីពីក្នុងដីខ្លះអាយើងដាក់ទៅខ្លះដល់អាគ្នាចាស់ចាស់នេះគ្មានទេចាំតកូនយកមកដាក់ឲ្យទេកម្លាំងយើងលែងទៅនេះមានតែទៅវត្តទៅបានពីវត្តខ្លះទៅឲ្យមកដល់ផ្ទះវិញកូនដាំបាយឲ្យទៅដូចតែគ្នានៅអាចារ្យទីវាលែងមានលទ្ធភាពច្រើនក្នុងការទាញជីហ្មងចង់និយាយដូចវាលែងមានលទ្ធភាពយល់ទេអាយុវាលេង7 10ឆ្នាំ3 10ឆ្នាំអាខ្លះជាង10ឆ្នាំហើយគ្នាមានលទ្ធភាពណាទៀតឲ្យច្រើនខ្ញុំប្រៀបធៀបចង់ឲ្យបងយល់អញ្ចឹងណាហើយយើងចង់បានផលច្រើនពីវាដែរដល់អញ្ចឹងឲ្យទៅដាក់ជី3ខំអីអត់ទៅរួចទេបាទអញ្ចឹងយើងដាក់វាឲ្យគ្រប់បាទ។